បាទសិក្ខាកជនជាទីគោរពនិងជាទីបេត្រីនៅក្នុងវេទិកាសាធារណៈមួយជាមួយនឹងបងប្អូនប្រជាពលរដ្ឋនៅខណ្ឌកំបូលនៅក្នុងនោះលោកអភិបាលខណ្ឌគឺលោកឃឹមសុនសូដាបានចាប់ຕົកបាទការលំបាកនិងបញ្ហាប្រជាប្រជុំរបស់ប្រជាពលរដ្ឋក្នុងមូលដ្ឋានគឺជាក្តីកង្វល់របស់អាជ្ញាធរគ្រប់ផ្នែកដែលត្រូវយកចិត្តទុកដាក់និងដោះស្រាយឲ្យបានទាន់ពេលវេលា អភិបាលនៃគណៈអភិបាលខណ្ឌគំបូលបានចាត់តាំងការលម្អាក់នឹងបញ្ហាប្រឈមចំពោះមុខរបស់បងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋានដែលខ្លួនគ្រប់ក្រងគឺជាក្តីកង្វល់ដ៏ធំរបស់អាជ្ញាធរមូលដ្ឋានគ្រប់ផ្នែកដែលត្រូវយកចិត្តទុកដាក់មើលថែបំពេញបន្ទាមឲ្យបានល្អនិងស្វែងរកយន្តការដោះស្រាយដើម្បីឆ្លើយតបឲ្យបានទាន់ពេលវេលាបង្កភាពកក់ក្តៅជូនប្រជាពលរដ្ឋគ្រប់មូលដ្ឋាន លោកខឹមសុនសូដាបានលើកឡើងដូចនេះនៅក្នុងពិធីជួបស្នេហសម្ណារផ្សព្វផ្សាយស្ដីពីការងារអនុវត្តគោលនយោបាយភូមិឃុំមានសវត្ថិភាពឬជាវេទិកាសាធារណៈមួយជាមួយប្រជាពលរដ្ឋដែលកំពុងរស់នៅក្នុងបូរីពិភពថ្មីកម្ពុជា1ប្រមាណជាង200នាក់កាលពីថ្ងៃទី16ខែមិនិលម្សិលមិញក្នុងបរិវេណសួនកុមារមួយកន្លែងក្នុងបូរីពិភពថ្មីកម្ពុជា1ជាមួយគ្នានេះលោកអភិបាលខណ្ឌបានបង្ហាញពីប َيْ កភិបក្រុមប្រឹក្សាសង្កាត់ ដែលត្រូវឈោះឈ្មោះបោះឆ្នោតនៅពេលដល់ថ្ងៃខាងមុខនេះព្រមទាំងបានបង្ហាញមុខនិងជូនលេខទូរស័ព្ទឋានដឹកនាំក្នុងខណ្ឌទាំងអស់ដើម្បីងាយស្រួលដល់ការធ្វើតំណាក់តំណងឬរាយការណ៍ពីករណីផ្សេងៗដែលកើតមានឡើងសម្រាប់បងប្អូនប្រជាពលរដ្ឋក្នុងការសុំកិច្ចអន្តរាគមន៍បន្តណាមួយមកអាជ្ញាធរខណ្ឌនិងសមាជិកពាក់ព័ន្ធជួយអន្តរាគមន៍ឲ្យបានតាន់ពេលវេលាលោកខឹមសុនសោดาបានផ្ដល់ឱកាសឲ្យបងប្អូនប្រជាពលរដ្ឋលើកឡើងពីបញ្ហាប្រជាប្រជព ឬការលម្ាក់ចំពោះមុខដែលពួកគាត់បាននឹងកំពុងជួបប្រទះក្នុងជីវភាពរស់នៅសពថ្ងៃដែលអាញាធរពំបានដឹងឬក៏មានចន្លោះប្រហោងក្នុងការបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋក្នុងមូលដ្ឋានហើយក្នុងឱកាសនោះមានតំណាងប្រជាពលរដ្ឋប្រមាណ10រូបបានលើកឡើងពីកង្វល់និងបញ្ហាដែលបានកើតមានក្នុងមូលដ្ឋានបូរីវិភពថ្មីកម្ពុល1រួមមានបញ្ហាកង្វះទឹកស្អាតប្រើប្រាស់បញ្ហាបិទផ្លូវមួយចំនួនក្នុងបរិយាបញ្ហាក្មេញទំនើង បញ្ហាបរិស្ថានអនាម័យនិងសណ្ដាប់ធ្នាប់សាធារណៈក្នុងបរិយានឹងតាមបណ្ដោយផ្លូវជាតិលេខ4ជាដើមដោយសូមឲ្យអាជ្ញាធរជួយដោះស្រាយនឹងអន្តរាគមន៍បានទាន់ពេលវេលាបំផុតទៀតដើម្បីបង្កើនភាពកក់ក្តៅនិងបំពេញតាមតម្រូវការដើម្បីសวัสดิភាពនិងសុខដុមនីយកម្មក្នុងការរស់នៅហើយនៅក្នុងឱកាសនោះដែរលោកអភិបាលខណ្ឌកម្ពុជាក៏បានអំពីវនាលឲ្យបងប្អូនប្រជាពលរដ្ឋដែលមានកូនចៅគ្រប់អាយុ15ឆ្នាំឡើង ទៅធ្វើអត្តសញ្ញាណបាននៅបានគ្រប់គ្រប់គ្នាហើយក៏នាំកូនចៅដែលគ្រប់អាយុចាប់ពី3ឆ្នាំឡើងទៅទៅចាក់វ៉ាក់សាំងប្រឆាំងជំងឺโควิด19នៅបានគ្រប់គ្នាដើម្បីបន្សំការរួននៅជាមួយនឹងโควิด19បាទ